បាទសូមជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទបាទថ្ងៃនេះដែរយើងមានមុខម្ហូបមួយមុខបាទដែលមានឈ្មោះថាឆាពវៀនតាន់ជាមួយនឹងស្ពៃជូរបាទហើយជាមួយនឹងម្នាស់ផងដែរបាទចំពោះគ្រឿងផ្សំយើងមានម្នាស់ស្ពៃជូរយើងមានពវៀនតាន់ដែលយើងស្ងោរហើយបាទហើយយើងមានប្រេងខ្យងបាទស្លឹកខ្ទឹមស្ករសនិងម្សៅរ៉ូឌីបាទហើយចំពោះពវៀនតាន់គឺយើងស្ងោរវាឲ្យជាមុនសិនចាំយើងយកវាទៅឆាបាទឥឡូវយើងចាប់ផ្ដើមចាក់ប្រេងឆាចូលទៅក្នុងខ្ទះរបស់យើងមកបាទហើយយើងទុកប្រេងឆាយើងឲ្យរៀងក្តៅមកចាំយើងចាប់ផ្ដើមដាក់ខ្ទឹមបំពងចូលបាទខ្ទឹមដែលយើងច្រាមហើយយើងយកវាទៅឆាជាមួយនឹងប្រេងហ្នឹងទៅបាទបន្ទាប់ពីយើងបំពងខ្ទឹមរួចហើយចាំយើងចាប់ផ្ដើមដាក់គ្រឿងបន្តទៀតបាទចំពោះថ្ងៃនេះដែរបាទម្ហូបនេះគឺយើងអាចធ្វើបានដោយងាយស្រួលទេបាទវាមិនជាមុខម្ហូបដែលពិបាកទេបាទយើងបំពងខ្ទឹមរៀងឈ្ងុយហើយយើងចាប់ផ្ដើមដាក់ពវៀនតាន់របស់យើងចូលមកបាទនេះហើយយើងស្ងោរវាជាមុនសិនបាទកាត់កង់អញ្ចឹងមកយើងចាប់ផ្ដើមដាក់ឆាជាមួយនឹងខ្ទឹមរបស់យើងមកបាទបាទអញ្ចឹងនៅពេលដែលពវៀនរបស់យើងឆាវាឲ្យរៀងឆ្អិនតពតតិចហើយចាំយើងចាប់ផ្ដើមដាក់គ្រឿងផ្សេងចូលទៀតបាទឥឡូវយើងចាប់ផ្ដើមដាក់ប្រេងខ្យងចូលមកបាទប្រេងខ្យងយើងមានចំនួន2ស្លាបព្រាបាយបាទចំពោះដែលយើងបន្តទៅយើងដាក់ស្ករសចូលបាទស្ករសហើយទឹកត្រីបាទយើងដាក់តាមបរិមាណនៃសាច់នៃឆារបស់យើងមកបាទកុំដាក់ច្រើនពេកកុំឲ្យប្រៃជ្រុលបាទសង្កត់ថែមតាមក្រោយល្អជាងបាទបន្តមកទៀតយើងឆាវាយើងច្បល់វាឲ្យចូលជាតិសពជាមួយនឹងពវៀនតាន់របស់យើងនឹងទៅបាទចំពោះឆានេះយើងមិនប្រើតែពវៀនតាន់ទេបាទយើងអាចប្រើពវៀនផ្សេងទៀតបាទដូចពវៀនធំវានេះយើងអាចយកមកឆាបានដែរបាទមុននឹងឆាយើងអាចលាងប្រឡាត់វាស្អាតទៅចាំយើងយកវាទៅស្ងោរយើងហាន់ជាកង់ឆាអញ្ចឹងបានដូចគ្នាបាទនៅពេលដែលយើងច្បល់វាចូលជាតិជាមួយនឹងគ្នាអស់ហើយបាទចាំយើងចាប់ផ្ដើមដាក់ស្ពៃរបស់យើងចូលតាមក្រោយទៀតបាទឥឡូវយើងចាប់ផ្ដើមដាក់ស្ពៃជ្រក់របស់យើងចូលបាទចំពោះស្ពៃជ្រក់យើងអាចលាងទឹកវាឲ្យបាត់ជាតិជូរបន្តិចសិនបាទលាងឲ្យច្រើនទឹកទៅបាទហើយនេះម្នាស់របស់យើងបាទអញ្ចឹងម្នាស់ក្នុងម្នាស់វាមានជាតិជូរនឹងស្រាប់ហើយបាទអញ្ចឹងយើងអាចលាងស្ពៃយើងនឹងឲ្យអស់ជាតិជូរឲ្យច្រើនទៅយើងដាក់ជាមួយម្នាស់ទៅវាជូរល្មមហ្មងបាទយើងច្បល់វាឲ្យសព្វជាមួយនឹងគ្រឿងហើយនឹងពវៀនតាន់របស់យើងមកបាទយើងឆាវាឲ្យចូលជាតិគ្នាមកបាទក៏សូមអរគុណចំពោះបងប្អូនដែលបានតែងតែទស្សនាវីដេអូរបស់ខ្ញុំបាទជាបន្តបាទយើងកូរវាចូលជាតិជាមួយគ្នាអស់មកចាំយើងចាប់ដើមដាក់ស្លឹកខ្ទឹមតាមក្រោយទៀតបាទអញ្ចឹងគ្រឿងផ្សំរបស់យើងគឺយើងនៅតែមានតែស្លឹកខ្ទឹមតែមួយមុខទៀតទេបាទចំពោះមុខម្ហូបនេះយើងមានគ្រឿងផ្សំតិចទេបាទមានតែប្រេងខ្យងស្ករសម្សៅរ៉ូឌីបាទទឹកត្រីតែប៉ុណ្្នឹងទេបាទឥឡូវយើងឆារបស់យើងចាប់ដើមឆ្អិនបដាហើយមើលទៅទំនងមែនតើបាទ ចំ
ចំពោះអ្នកដែលចូលចិត្តជូរអែមគឺត្រូវមកឆានេះបាទឥឡូវយើងចាប់ផ្ដើមដាក់ស្លឹកខ្ទឹមមកជាចុងក្រោយយើងដាក់ស្លឹកខ្ទឹមចូលគឺជាការស្រេចហើយបាទម្ហូបរបស់យើងគឺបានឆ្អិនរួចរាល់ហើយបាទនេះម្រេចបាទយើងអាចដាក់ម្រេចថែមតាមក្រោយទៀតបាទមិញអត់បានប្រាប់បាទដោយសារតែឥឡូវយើងមានម្រេចមួយមុខទៀតបាទដើម្បីកាត់ឆ្អាបរបស់ពោះវៀនរបស់យើងនឹងជួយមុខម្ហូបយើងកាន់តែឆ្ងាញ់បានមកកម្រិតទៀតដែរបាទជាចុងក្រោយបាទក៏សូមអរគុណពុកម៉ែបងប្អូនមកជួនពរពុកម៉ែបងប្អូនមានសំណាងល្អសុខភាពបងប្អូនទាំងអស់គ្នាបាទ